ទរទស្សនិកជនជាទីគោរពមូលដ្ឋានកងទ័ពអាកាសអាមេរិកក្នុងប្រទេសអាល្លឺម៉ង់ត្រូវបានគេរាយការណ៍ថាបានទទួលអាវុធយុទ្ធភ័ណ្ឌ100កុងតឺន័រដឹកទៅកាន់មូលដ្ឋានទ័ពអាកាសរបស់ខ្លួននៅអាល្លឺម៉ង់ក្រោយពីការប្រកាសនឹងដកខ្លួនចេញពីសន្ធិសញ្ញាអាវុធនុយក្លេអ៊ែរនេះគឺជាការដឹកជញ្ជូនអាវុធទ្រង់ទ្រាយធំបំផុតទៅឲ្យកងទ័ពអាកាសអាមេរិកប្រចាំអឺរ៉ុបបន្ទាប់ពីអង្គការ NATO បានទម្លាក់គ្រាប់បែកលើអតីតសហភាពយូហ្គោស្លាវីកាលពីឆ្នាំ1999មកមូលដ្ឋានកងទ័ពអាកាសអាមេរិក Ramstein ក្នុងប្រទេសអាល្លឺម៉ង់ត្រូវបានគេរាយការណ៍ថាបានទទួលអាវុធយុទ្ធភ័ណ្ឌប្រមាណ100កុងតឺន័រហើយដែលនេះគឺជាការដឹកជញ្ជូនអាវុធទ្រង់ទ្រាយធំបំផុតទៅឲ្យកងទ័ពអាមេរិកប្រចាំអឺរ៉ុបចាប់ពីអង្គការ NATO ទម្លាក់គ្រាប់បែកលើអតីតសហភាពយូហ្គោស្លាវីកាលពីឆ្នាំ1999មកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Russian Today នៅរុស្ស៊ីថ្ងៃសៅរ៍ទី27ខែតុលាឆ្នាំ2018ជាមួយគ្នានោះដែរបើតាមកងទ័ពអាកាសអាមេរិកប្រចាំតំបន់អឺរ៉ុបអាវុធយុទ្ធភ័ណ្ឌ100កុងតឺន័រខាងលើត្រូវបានដឹកចូលក្នុងមូលដ្ឋានទ័ព Ramstein នៅអំឡុងខែតុលាហើយការប្រគល់អាវុធនេះមានគោលបំណងគាំទ្រដល់គំនិតផ្ដួចផ្ដើមការពារអឺរ៉ុបរបស់អង្គការ NATO ព្រមទាំងបង្កើតលើធនធានដែលមានស្រាប់ឲ្យកងទ័ពអាមេរិកនៅក្នុងតំបន់អឺរ៉ុបនិងបង្កើនសមត្ថភាពឆ្លើយតបទៅនឹងការគំរាមកំហែងទាំងឡាយឲ្យទាន់ពេលវេលាក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺសេចក្តីរាយការណ៍ពីការដឹកជញ្ជូនអាវុធនេះកើតមានឡើងនៅចំពេលសហរដ្ឋអាមេរិកនិងរុស្ស៊ីកំពុងដំឡើងសរសៃកដាក់គ្នាបន្ទាប់ពីលោក Donald Trump ប្រកាសថានឹងដកសហរដ្ឋអាមេរិកចេញពីសន្ធិសញ្ញាអាវុធនុយក្លេអ៊ែរជាមួយរុស្ស៊ីចំណែកឯអ្នកជំនាញខ្លះបានចាត់ទុកថាការរត់ប្រណាំងសហភាពអាចនឹងផ្ទុះឡើងជាថ្មីបើសិនជាសហរដ្ឋអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនោះមែនគួរបញ្ជាក់ថានៅក្នុងសប្តាហ៍នេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រមានបណ្ដាប្រទេសអឺរ៉ុបជាពិសេសគឺអឺរ៉ុបខាងកើតត្រង់ៗតែម្ដងថាអាចនឹងត្រូវប្រឈមមុខនឹងមីស៊ីលរុស្ស៊ីបើហ៊ានទទួលយកមីស៊ីលអាមេរិកមកដាក់លើទឹកដីរបស់ខ្លួនឆ្នាំសិក្សាថ្មីនេះអាស៊ីអឺរ៉ុបមានផ្ដល់អាហារូបករណ៍ចាប់ពី 20% ដល់ 100% ទៅតាមនីតិដោយស្វ័យប្រវត្តិសម្រាប់ថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងឆ្នាំទី1ចូលរៀនថ្ងៃទី20ខែកញ្ញាអាហារូបករណ៍ផុតកំណត់ត្រឹមថ្ងៃទី20ខែតុលាដោយឡែកសម្រាប់ថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី2និងថ្នាក់បន្តបរិញ្ញាបត្រឆ្នាំទី3ចូលរៀនថ្ងៃទី1ខែតុលាឆ្នាំ2018សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ